Fest for this award. And all this would not happen without the unwavering love and support from my loved ពិត ones. ជាមានមោទនភាពណាស់ចំពោះព្រះនាងនរោត្តមចេណាកញ្ញាស៊ីនយូប៊ីននិងកញ្ញាស៊ីនចេនីដែលបានទទួលពានរង្វាន់ Role Model Inspiration Hall of Fame នៅក្នុងព្រឹត្តិការណ៍ HOFS Awards 2025នៅឯប្រទេសសិង្ហបុរី។ សូមគោរពជម្រាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel កំសាន្តជួបជាមួយនឹងនាងខ្ញុំ Judy ហើយនៅថ្ងៃនេះផងដែរនាងខ្ញុំសូមចែករំលែកនៅវីដេអូរបស់ព្រះនាងនរោត្តមចេណាដែលជាសកម្មភាពរបស់ទ្រង់ជាមួយកញ្ញាស៊ីនយូប៊ីននិងកញ្ញាស៊ីនចេនីដែលទើបតែទទួលបានពានរង្វាន់ Role Model Inspiration Hall of Fame នៅក្នុងព្រឹត្តិការណ៍ HOFS Award 2025នាឯប្រទេសសិង្ហបុរីកាលពីពេលថ្មីៗនេះ។ ព្រះនាងនរោត្តមចេណាក៏សូមអរគុណសារជាថ្មីម្ដងទៀតចំពោះកញ្ញាស៊ីនយូប៊ីននិងកញ្ញាចេនីស៊ីនដែលបានជួយសម្របសម្រួលដល់ព្រះនាងក្នុងការចូលរួមនិងមើលថែយកចិត្តទុកដាក់ចំពោះព្រះនាងអស់ពីចិត្តប្រៀបបានដូចជាបងស្រីហើយព្រះនាងពិតជាសប្បាយចិត្តយ៉ាងខ្លាំងដែលទ្រង់បានរួមដំណើរដ៏អស្ចារ្យនេះជាមួយអ្នកទាំងពីរក្នុងនាមតំណាងឲ្យប្រទេសកម្ពុជានៅលើឆាកអន្តរជាតិ។ ព្រះនាងក៏មិនភ្លេចផងដែរព្រះនាងក៏សូមអរគុណចំពោះការស្រឡាញ់គាំទ្រនិងជឿជាក់របស់ពុកម៉ែបងប្អូនចំពោះរូបព្រះនាងយ៉ាងជ្រាលជ្រៅ។ មុនពេលទៅកាន់វីដេអូពេញនាងខ្ញុំសូមអនុញ្ញាតពីពុកម៉ែបងប្អូនសូមជួយចុចសញ្ញាជាវនិងបើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃសម្រាប់ការកម្សាន្តគ្រប់យ៉ាងបើចូលចិត្តកម្សាន្តកុំភ្លេចកម្សាន្ត។ OK ដើម្បីកុំឲ្យពុកម៉ែបងប្អូនទន្ទឹមរង់ចាំយូរតោះយើងទៅតាមដានទស្សនាវីដេអូពេញទាំងអស់គ្នាសូមគោរពអញ្ជើញ។ And pay my regard to Princess Norodom Chena from Cambodia. Such a great honor to have you. HOFS for this award. And all this would not happen without the unwavering love and support from my loved ones. Therefore, thank you so much to my beloved grandfather and my amazing mother for always being here and guiding me with wisdom and care in the best way possible. And of course, to all of my fans and to every single person who has always been believing in me since the beginning to now. Thank you. And receiving this award isn't only just for me, but it is also a message to every single people in the younger generations to know that you can do anything and everything that you love as long as you put your whole heart into it and do it until you reach it because everything is possible. Thank you so much. So much. Thank you very much, Princess Norodom Chena. So this is my final look. អ្នកទាំងអស់គ្នានេះគឺជារ៉ូបដែលខ្ញុំរួមជាមួយនឹង designer ខ្មែររួមគ្នាបង្កើតចេញមកដែលយើងចង់បង្ហាញអំពីភាព 5ខេត្តក្រុងរបស់ប្រទេសខ្មែររបស់យើងអ្នកនរគ្នាអាចឃើញនេះគឺជាព្រះរាជវាំងតំណាងឲ្យទីក្រុងភ្នំពេញយើងមានលោកតាដបងកញូងខេត្តបាត់ដំបងយើងមានខេត្តកំពង់ឆ្នាំងនៅនេះហើយយើងមានដើមត្នោតខ្មែរនិងដំរីជាន់ខ្លាតំណាងឲ្យខេត្តកំពង់ធំខេត្តស្ទឹងត្រែងក៏ដូចជាភាពសន្តិភាពអ្វីដែលសំខាន់គឺឆ្នេរខ្សាច់ដ៏សក្បុសកោះរ៉ុងខ្មែររបស់យើង I just ready for you, babe. Dad, are you ready to leave? Ready ឡា សូមអរគុណពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនាវីដេអូតាំងពីដើមរហូតដល់នាទីនេះប្រសិនបើពុកម៉ែបងប្អូនពេញចិត្តវីដេអូមួយនេះសូមកុំភ្លេចជួយឲ្យបេះដូងនិងចុច Like, Share, Comment នៅវីដេអូខាងក្រោមប្រសិនបើនាងខ្ញុំអធិប្បាយមានចំណុចខុសឆ្គងត្រង់ណានាងខ្ញុំក៏សូមខន្តីអភ័យទោសពីពុកម៉ែបងប្អូនផងដែរសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់គាំទ្រនាងខ្ញុំសូមមេត្តាជួយចុចសញ្ញាជាវនិងបាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជារៀងរាល់ថ្ងៃសម្រាប់ការកម្សាន្តគ្រប់យ៉ាងបើចូលចិត្តកម្សាន្តកុំភ្លេចកម្សាន្តខណៈពេលនេះនាងខ្ញុំជូឌីសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ។